សាវថេនិទានังទេនកោបណសមយេណចបកិយាវិខោវហុបចលកังអន្តរករេនិសីតន្តេពីហងអឡាំពេនតាពេអ្នកពីហុបចលកังអន្តរករេនិសីទិសាមិតិសិក្ខាករនិយាអ្នកពីហុបចលកังអន្តរករេនិសីទិតពាំងពីហងបកហេតវានិសីទិតពាំងយោអនតរិយងបដិជ្ជពហុបចលកังអន្តរករេនិសីតតេពីហងអឡាំពេនតោអបតេទុគដសអនបតេអសញ្ជេចៈអសតេយាជាអនន្តសៈគិលានសៈវិសុបកតសៈអវទិសុឧបតកសៈអតិកម្មិកសតេសាវថេនិទានសម័យនោះឯងឆាបគីវិខុទាំងឡាយឆ្កាដៃវាដៃអង្គុយនៅក្នុងយលោះផ្ទះលៈទ្រង់ត្រាស់ថាវិខុក៏បីធ្វើសេចក្តីអន្តទ្រង់ត្រាស់ថាវិខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆ្កាដៃអង្គុយនៅក្នុងយលោះផ្ទះវិខុមិនត្រូវឆ្កាដៃអង្គុយនៅក្នុងយលោះផ្ទះទេត្រូវដាក់ដៃឲ្យស្រួលអង្គុយនៅក្នុងចន្លោះផ្ទះភិក្ខុណាអាស្រ័យសេចក្តីមិនអើពើហើយឆ្កាដៃវាដៃអង្គុយនៅក្នុងចន្លោះផ្ទះត្រូវអាបត្តិគាត់វីរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន8យ៉ាងគឺភិក្ខុមិនខ្លែងមួយភិក្ខុគ្មានសតិមួយភិក្ខុមិនដឹងខ្លួនមួយភិក្ខុមានជំនឿមួយភិក្ខុចូលទៅកាន់ទីនៅមួយភិក្ខុមានសេចក្តីអន្តរាយមួយភិក្ខុឈួតមួយភិក្ខុដើមបញ្ញត្តិមួយ